ងហ្នឹងយើងធ្វើមិនបានចូលដល់ក្នុងទូរស័ព្ទសៀយកទៅឲ្យគេ copy ឲ្យមកយើងសៀហ្នឹងកែអត់ទេដាក់ក្នុង computer ឃើញមាន memory តាមានកណ្ដោមួយកណ្ដោដេញចុយមកនេះទូលូអូយអាយឆ្កឹះនេះអត់មានកណ្ដោហ៎ខាតអាគីគីឯង